ជាប្រទេសកូឡុំប៊ីគឺមានការកោះហៅពីអង្គការ UN មកដោះស្រាយអំពីបញ្ហានៅប្រទេសវេណេស៊ុយអេឡាប្រទេសកូឡុំប៊ីគឺបានធ្វើការអំពាវនាវកាលពីថ្ងៃពុធទី27កុម្ភៈសម្រាប់សកម្មភាពដើម្បីបញ្ចប់វិបត្តិនៅក្នុងប្រទេសវេណេស៊ុយអេឡានិងនាំមកនូវការផ្លាស់ប្ដូរនៅនយោបាយដែលនាំឲ្យមានការបោះឆ្នោតសេរីនៅក្នុងនោះដែរអ្នកផ្ដល់ប្រឹក្សាសិទ្ធិមនុស្សរបស់ប្រធានាធិបតីកូឡុំប៊ីគឺបានថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការ UN នៅទីក្រុងហ្សឺណែវមុនពេលដែលលោករដ្ឋមន្ត្រីការបរទេសរបស់វេណេស៊ុយឡាគឺបានធ្វើសន្និសីទអគ្គរដ្ឋទូតមួយចំនួនរបស់សហភាពអឺរ៉ុបនិងអាមេរិកឡាទីនត្រូវបានគេរំពឹងថានឹងធ្វើពលិកានៅក្នុងការនិយាយរបស់លោករដ្ឋមន្ត្រីការបរទេសវេណេស៊ុយឡាគណៈពេលដែលប្រទេសជាច្រើនគឺបានគាំទ្រនៅមេដឹកនាំប្រឆាំងនឹងការរំលាយលោកប្រធានាធិបតីនីកូឡាស់ម៉ាដូរ៉ូដែលនៅក្នុងនោះទទួលស្គាល់ថាប្រទេសលោកខាងលិចជាច្រើនជាមេដឹកនាំស្របច្បាប់របស់ប្រទេសវេណេស៊ុយឡាគណៈដែលប្រកាសប្រជុំប្រទេសកូឡុំប៊ីដែលនៅខាងមុខនេះគឺសប្តាហ៍ខាងមុខនេះគឺដើម្បីក្នុងការដឹកនាំនៅកិច្ចខិតខំប្រឹងប្រែងជួយជំរុញដើម្បីនាំជំនួយមនុស្សធម៌របស់ពួកគេទៅកាន់ចាស់អ្នកដែលមានបញ្ហានៅក្នុងប្រទេសវេណេស៊ុយឡាលោកម៉ាដូរ៉ូគឺបានធ្វើការបដិសេធមិនមានវិបត្តិនោះទេបើទោះបីជាមានការត្រួតពិនិត្យពីវិបត្តិសេដ្ឋកិច្ចកំពុងតែមានបញ្ហាខ្ពស់ដែលបណ្ដាលមានកង្វះស្បៀងអាហារនិងកង្វះថ្នាំពេទ្យក៏ដោយ